តាមបងប្អូនយើងទាំងអស់គ្នាយើងញោមឆំវាតិចទៅណាហើយវារឿងងាត់តិចណាតាយើងមកភ្លក់ទាំងអស់គ្នាដឹងតែឆ្ងាញ់ហើយបងប្អូនអើយនេះអូមួយសំឡេងគេឡើងស្រួយស្រោកនេះលោកបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាណាជួបគ្នាទៀតហើយជាមួយនឹងអាភីមថ្ងៃនេះគឺអាភីមមកមើលបន្លែដែលទៅបណ្ដាំកូនបន្លែរបស់បងប្អូនទាំងអស់គ្នាកូនកាណានោះបងប្អូនទាំងអស់គ្នានោះអានោះដើមធំទៅចេញកាយតែសម្រាប់ដើមធំដើមមុនណាដើមនេះវាឆាមួយសាច់គោឆ្ងាញ់កានោះបងប្អូនតែនេះវានៅតូចបងប្អូនទាំងអស់គ្នាដែលយើងទៅបណ្ដាំអញ្ចឹងណាបន្លែធម្មជាតិបងប្អូនទាំងអស់គ្នាស្រោចទឹកយើងធម្មតាទេអត់មានដាក់ស្អីទេណោះចិត្តបេះដូងទាំងអស់គ្នាណាហើយសម្រាប់បន្លែហ្នឹងគឺយើងដាំលាយគ្នាជាមួយនឹងនេះកូនស្ពៃនេះដូចទៅដោះអញ្ចឹងណាកូនស្ពៃបងប្អូនយើងទាំងអស់គ្នាហើយថ្ងៃហ្នឹងអាភីមក៏មានម្ហូបពិសេសដែរសម្រាប់បង្ហាញទៅដល់បងប្អូនទាំងអស់គ្នាណាគឺជាមួយនឹងការធ្វើត្រាយបំពងជាមួយនឹងទឹកត្រាយផ្អែមតោះទៅធ្វើជាមួយនឹងអាភីមឲ្យទៅមើលទិដ្ឋភាពសកម្មភាពរបស់អាភីមក្នុងការធ្វើម្ហូបទឹកត្រាយផ្អែមទាំងអស់គ្នាសម្រាប់ចិត្តដែរដងបងប្អូនទាំងអស់គ្នានេះសម្រាប់គ្រឿងក្រៅដែលយើងធ្វើជាមួយនឹងត្រាយបំពងជាមួយនឹងទឹកត្រាយផ្អែមយើងណាបងប្អូនទាំងអស់គ្នាណានេះបន្លែបងប្អូនទាំងអស់គ្នាគឺមានសាឡាត់ដែលយើងសម្រាប់ទុកតបញ៉ាំអញ្ចឹងណាជាមួយនឹងទឹកសក់ជាមួយនឹងប្រេងប៉ោះសម្រាប់ចិត្តរបស់គ្នាហើយជាមួយនឹងត្រៃឡាក់យ៉ាយើងគឺថាធំណាស់សម្រាប់ចិត្តរបស់បងប្អូនគ្នាហើយសម្រាប់មួយចាននេះគឺគ្រឿងណាគ្រឿងផ្សំធ្វើទឹកត្រៃតែម្ដងមានខ្ទឹមសខ្ទឹមក្រហមនិងជីជាមួយនឹងស្លឹកខ្ទឹមអញ្ចឹងណាហើយនេះជីនាងវងសម្រាប់ចិត្តរបស់គ្នាហើយនេះគ្រឿងផ្សំជាមួយនឹងទឹកត្រៃដែរសម្រាប់ចិត្តណាមានអំបិលទុំមានទឹកត្រៃយើងជាមួយនឹងស្ករប៊ីចេងអញ្ចឹងណាតិចទៀតនឹងដាំទឹកធ្វើឲ្យសម្រាប់ចិត្តអស់គ្នាឥឡូវមកចាត់បន្លែហាន់ទាំងអស់គ្នាជាមួយនឹងអាភីមសម្រាប់ចិត្តអស់គ្នាណាហាន់ហើយចាំយើងទៅលាងទឹកបេះដូងទាំងអស់គ្នាចាំបងប្អូនអស់គ្នាងាយស្រួលក្នុងការធ្វើជាមួយនឹងការធ្វើទឹកត្រៃផ្អែមហើយយើងគឺមានតែប្រមាណមុខទេឲ្យបងប្អូនណាសាឡាត់នេះចិត្តឲ្យនឹងលាងណាសម្រាប់ចិត្តបេះដូងហើយសម្រាប់បងប្អូនអស់គ្នាបន្លែគឺយើងអាចដាក់បន្លែផ្សេងទៀតបានណាក្នុងការដែលយើងចង់ញ៉ាំចង់ផ្ទាប់ជាមួយនឹងត្រីអញ្ចឹងណាដាក់ស្ពៃក្តោបមកទៀតក៏បានដែរសម្រាប់ចិត្តទាំងអស់គ្នាបន្លែស្ពៃក្តោបក៏យើងអាចផ្ទាប់បានដែរបងប្អូនអរគ្នាញ៉ាំអញ្ចឹងប្លែកមាត់មានរសជាតិឆ្ងាញ់ជាមួយនឹងបន្លែមានជីមានអីចឹងទៅញ៉ាំទៅគឺយើងប្លែកមាត់ណាបែងប៉ោះបងប្អូនយើងអរគ្នាល្អខ្លាំងមែនតើមានធ្វើទឹកត្រៃតែម្ដងសម្រាប់ចិត្តបេះដូងណាអស់គ្នាយើងយកត្រីយកទៅលាងយកទៅវះពុះវាយកស្អីចេញត្រង់ពុះវាឲ្យស្អាតណាទាំងអស់គ្នាហើយនឹងបន្លែតោះតែសម្អាតទាំងអស់គ្នាបងប្អូនគ្នាយកមកវះពុះត្រីទាំងអស់គ្នាសិនដល់ចិត្តទាំងអស់គ្នាណាដើម្បីលាងចេញសម្អាតវាឲ្យបានស្អាតត្រីធំល្អបងប្អូនគ្នាណាកុំឲ្យវាមាននៅស្អីក្នុងពូវាអញ្ចឹងណាអញ្ចឹងវាល្វីងនេះឥឡូវយើងមកផ្សំគ្រឿងធ្វើទឹកត្រៃតែម្ដងសម្រាប់ទឹករបស់គ្នាណាតែឥឡូវយើងចាប់ផ្ដើមហាន់ជីសិនឈ្ងុយបងប្អូនអរគ្នាញ៉ាំជីវ៉ាន់ស៊ុយយើងហាន់ខ្ទឹមសបងប្អូនអរគ្នាហាន់ចឹងណានេះយើងញោមឆំវាតិចទៅណាហើយវារឿងងាត់តិចទៅណាបើសិនជាបងប្អូនអរគ្នាមានម៉ាស៊ីនក្លុកក៏បានដែរក្លុកឲ្យវារៀងមាត់តិចទៅកុំ
cầm mọt pe chứ mọt mà là món ban này đã lưng trướng dân đã năng ở việc cái đây thì center bằng ôn được cái này nè tờ dân đã khai chú đặt tâm chỗ bằng ôn lên tâm ở đây riêng ngồi sủng đó các bạn riêng ở đây nè tâm đây riêng ngồi ngay bây giờ tuần hai lấy riêng đặng qua lớn còn sống các ổn rồi bây giờ tận mấy riêng đặng mà là món tơi lây lộ tơi tam bọn con ở kia cột mà cột tròn chẳng hết ta dương hành tôm bông bông ở này nó cây đang đặt trai dương đặt cho hết đi dương bông tôm trôi tại mặt đồng á bông bông ở này lấy dương thay trứng á dương đặt khó lấy lộ ta tam chấm nấu chắc chắn bông bông ở này á dương đặt trai thì tới chén thì chén cho cũng đã tràn tới phải được thiếu các bông ở cái này lấy tật trai cho bạn đấy nè lấy cho đường chạm đã chán hay giờ đặt tật trai nó bông ở cái này miên cà rốt đấy bông trên ở cái này ai chặt vi chia ở tụi từ sai tụi chẳng hết đấy rồi bạn đã lia chẳng đấy ăn thêm ăn trôi chặt chắc là thêm cọ đã tay nó vitamin tam chấm nấu chặt bông ở cái này đấy dừng đã vô qua ở bị xã của bạn đây bông ở cái này lấy chân đạn lực chi bàn xối chỉ mua lần là cái tầm nọc chặt ở cái này phần năng chất bông bông ở cái này mày đai tận nổ bông bông này nó hay dừng mình tập bông bông ở cái này lấy dừng liên bằng lái bằng trai hay sầm nọc chặt ở cái này lấy dừng mà cạch té đặt bông bông trai nè đây chạm dừng rip trong bàn lái tàn rồi còn ăn hạt tếแต่กระดานติดสั้นสำหรับจัดแบบนี้จำเป็นดักเลยโจ๊กแต่กระดานให้สำหรับจัดไอ้บางคนเอาคันนี้มันไปได้จังโป้ว่าการเอาได้จังอัดจังเอาไปในเว็บตู้วิกติดไอ้เนี่ยบางคนเอาคันนี้คือจังดักบอลติดได้โป้เอาเดี๋ยวเลี้ยก็บางคนยังเอาเลี้ยยังจัดเป็นคอยการตุกการติดอย่างนี้rồi chân chân như mà điệp trăm còn lại cả đá bọc ôn thì nó nghe nó cũng ở thà tế toàn tay ra toàn chạm chân điệp còn lại thì cá nhưng mà hành lại hành thật sợ không ôn mặt nữa ta bông ôn dương mà ta lọp thải những lọt này nè rồi ta bông ôn được ở cái từ cream thang khổ mà nè ta cho mưa mới nhang bạch đá bình ô ăn chọn bài cho bông ôn này nè tay mình chia rồi với bông ôn ở cái nên đã nhang bàn chẳng nè ta bông ôn ở cái này lấy ở cái bông ôn trai hai hái na đây thêm bông ôn trai bẹp đấy cứ ngay xuống không cãi bông ôn như ở cái này cũng ở bị bập tập pi chẳng nè ngay xưa còn cá nhầm chẳng nè vi chim một này đài chẳng nè ta nhưng mà phụ ở kia sầm nạp chất bay đâu ở kia ta vì chẳng ăn cùng đặt ná ôi sạch thải kia nên bên này làm tận nông nhé
ឡើងក្រៀមជើងដាក់ចឹងមកបងប្អូនហើយជើងដាក់បន្លែសោះជីចឹងមកអេម៉ងតើយើងមកភ្លក់ទាំងអស់គ្នាដឹងតែឆ្ងាញ់ហើយបងប្អូនអើយនេះអូយសំឡេងគេឡើងស្រួយស្រោបនេះឆ្ងាញ់នេះងើបហ្មងngon ngonបងប្អូនហ្នឹងហើយបងប្អូនអរគ្នាអាភិមក៏សូមអរគុណច្រើនសម្រាប់បងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាតែងតែគ្រប់គ្រងក្នុងការមើលវីដេអូរបស់អាភិមណាហើយបងប្អូនទាំងអស់គ្នានៅមានវីដេអូជាច្រើនទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាណាចាំមើលទាំងអស់គ្នាណានៅថ្ងៃបន្តទៅខាងមុខទៀតហើយអរគុណសម្រាប់បងប្អូនទាំងអស់គ្នា